នាំខ្ញុំចូលទៅខាងក្នុងមើលទៅ ចាតោះ អាគារទល់មុខនរណាសង គឺគ្រួសារលីម្ចាស់គ្រួសារលីលើថាពួកខ្ញុំមានដីធ្លីហុងស៊ុយនេះក៏អង្វរពួកខ្ញុំឲ្យដីនេះទៅគេថាជួយប្រមូលទ្រព្យឲ្យពួកខ្ញុំពួកខ្ញុំគិតថាបានទ្រព្យជាមួយគ្នាក៏ឲ្យអាគារខាងមុខនេះគេទៅ ប្រមូលទ្រព្យហ៎គេចောက်ខ្ចីរិស័យគ្រួសារនាងហ្នឹងណា បងជីហ្វៃគ្រួសារលីសង់អាគារនៅខាងស្ដាំពួកខ្ញុំចំហាយទ្រព្យចូលមកពីខាងឆ្វេងពួកខ្ញុំមិនក៏ថាគេខ្ចីរិស័យគ្រួសារខ្ញុំ ពិតជាចឹងមែន កប់របស់នឹងនៅទីនេះកែប្រែទិសនៃអាគារ មូលដ្ឋានហុងស៊ុយទិសទាំង4មិនប្រែជានិច្ចបងជីហ្វៃបង ទោះជាទិសទាំង4នៅក្នុងធម្មជាតិតែនៅក្នុងអាគារនេះគឺមិនដូចគ្នាទេដូច្នេះទើបត្រូវកែប្រែមើលនេះទិសខ្លាសកាលពីមុនពេលនេះខ្លាយទៅជាទិសនាគខៀវពួកគេក៏មិនខ្ចីរិស័យគ្រួសារនាងដែរគឺលួចយកតែម្ដងហ៎ស្មានមិនដល់ថាចោមសៀតឯងនេះមានសមត្ថភាពគ្រាន់បើមែនអាចមើលដឹងពីផែនការរបស់គ្រួសារលីយើងតែស្ដាយណាស់ហួសពេលបាត់ទៅហើយរិស័យគ្រួសារជាងអស់ទៅហើយថ្ងៃក្រោយគ្រួសារជាងនឹងខ្លាយជាអ្នកផ្គត់ផ្គង់រិស័យឲ្យគ្រួសារលីយើងហើយគ្រួសារជាងនឹងខ្លាយទៅជាទីសកលគ្រប់ជាតិ លេងអូឯងពួកឯងខ្លាំងធំណាស់ អ្នកនាងជាងឈប់រឿងបំរាស់ទៅតើពេលយើងចាប់អារម្មណ៍ចំពោះនាងនាងចង់ស្ដាប់បង្គាប់ឲ្យយើងហឹមថាមិនបានអាចផ្ដល់ឱកាសឲ្យគ្រួសារជាងនាងយើងទុកពេលឲ្យនាង3នាទីគិតមើលខ្លួនឯងទៅ បានខ្ញុំយល់ព្រមឲ្យតែលោកលើកលែងឲ្យគ្រួសារជាង ជប់សិនអាចជាស្អីដែរគ្រួសារជាងពេលនេះត្រូវយើងការពារហើយ នេះលើកទី1ហើយដែលយើងឮគេចូលចិត្តនិយាយព្រាសផ្ដាស់បែបនេះថាខ្លួនអាចការពាររិស័យអ្នកផ្សេងបានយើងសូមប្រាប់ឯងចុះរវាងមេឃដីមានតែម្ចាស់មេឃដីទេហ៊ានថាខ្លួនឯងអាចការពាររិស័យអ្នកផ្សេងបានសូម្បីអ្នកពូកែហុងស៊ុយដោយឪពុករបស់យើងក៏លាក់បាំងនឹងមេឃដីមិនបានដែរហើយលួចយករិស័យផ្សេងមកជួយគ្រួសារលីក្មេងចង្រៃមកពីណាមិនដឹងមេឃពោះដីក្រាស់ពេលនេះយើងឲ្យឯងដឹងថាអ្វីហៅថាកណ្ដាប់ដៃឯងចាំមើលទៅថ្ងៃនេះយើងឲ្យឯងបានដឹងថាអ្វីហៅថាកណ្ដាប់ដៃមិនក៏អញ្ចឹងឆ្កែព្រុសច្រើនពេក Boost Strong ញ៉ាំ Boost Strong ឆ្ងាញ់ជាងគេ ធ្វើឲ្យមនុស្សធុញយ៉ាយ៉ាអាអាជីហ្វៃតើឯងជាមនុស្សបែបណាឯងមិនបាច់ចង់ដឹងទេប្រាប់ម្ចាស់គ្រួសារឯងក្នុងពេល3ថ្ងៃដោះគ្រោះខ្លាសនេះចេញបើមិនអញ្ចឹងក៏មិនទោះយើងយកគ្រោះកម្ចាត់គ្រោះឲ្យសោះអាដោះគ្រោះខ្លាឯងបើគ្រួសារលីដោះគ្រោះនឹងហើយអញ្ចឹងគ្រួសារលីច្បាស់ជាត្រូវវាយបកជាមិនខាននឹងត្រូវរងទុក្ខឯកោគ្រប់ជាតិហើយលីហ្វៃយើងទទួលស្គាល់ឯងមានសមត្ថភាពតែឯងកុំជ្រុលហួសហេតុពេកបានទេគ្រួសារលីត្បិតតែមានម្នាក់ចេះហុងស៊ុយតែបើគ្រួសារលីវាយបកទាំងអស់នោះឯងនឹងត្រូវគ្រួសារលីធ្វើឲ្យរបួសហើយថ្ងៃនេះទុកផ្លូវរស់ថ្ងៃក្រោយស្រួលជួបគ្នាទៀតឯងមិនយល់ព្រមមែនទេបានយើងឲ្យពេលឯង3នាទីដែរជាងលេខីក្នុងពេល3នាទីយើងត្រូវឃើញម្ចាស់គ្រួសារលីលុបជង្គង់នៅមុខយើងយ៉ាងណាគ្រួសារលីក៏ជាអភិជននៅក្រុងហាយដែរសំអាងឯងតែមួយផ្លែតសោះហ៊ានអាចធ្វើឪពុករបស់យើងថ្លង់ណាស់ក្រៃឯងចង់បានលុយមែនទេក្នុងកាត់នេះគឺមាន5លានយកកាត់នេះហើយទៅឲ្យបាត់ទៅបើមិនចឹងធ្វើឲ្យគ្រួសារលីខឹងមិនមែនអំពើទុច្ចរិតរបស់ឯងប៉ុណ្ណឹងអាចបោកប្រាស់គ្រួសាររបស់យើងបានទេពីថ្ងៃក្រោយមានរិស័យគ្រួសារចឹងគ្រួសារលីនឹងឡើងខ្ពស់ត្រដែតហើយក្លាយជាអភិជនលេខ1នៅក្រុងហើយសូមឲ្យលេមេងកាងយើងក្រុងការច្រើនឆ្នាំសូមឲ្យវាខ្លាយខ្លាយចំពោះឈិនហួយទៅចុះ ម្ចាស់គ្រួសារលី នេះជាត្រារបស់រាជគ្រូចាត់ការគេទៅខ្ចីប្រាមួយផ្លែតអមិយកូនជឹងអូយអមិយកូនជឹងគេមានវិជាបិសាចអីមែនទេយកគ្រោះនៃគ្រោះឆ្អឹងខ្លាសវាយបកត្រឡប់ទៅវិញមិនធម្មតាទេឲ្យទៅជាស្អីជាមួយនឹងរាជគ្រូជឹងទៅរាជគ្រូជឹងហ៎អូជឹងលេខឈីហ្នឹងហ៎គេជាអ្នកបម្រើគ្រួសារយើងអើយអាលិតឯងនេះពិតជាសម្ដីថ្លោខ្លាំងណាស់រាជគ្រូជឹងជារាជគ្រូម្នាក់អមិចក៏ទៅជាស្ដាប់សម្ដីអាលិតនេះទៅវិញពិតជាអស់សំណើចខ្លាំងណាស់មិនលាក់បាំងទេគ្រួសារលីបម្រើរាជគ្រូជឹងគ្រប់ចំនួនមកហើយមិនដែលឮថាមានមនុស្សដូចជាឯងចឹងទេគេមិនទាំងអាចស្ដាប់រាជគ្រូជឹងទៅគឺយកឈ្មោះរបស់រាជគ្រូជឹងឲ្យមកបោកប្រាស់ទេពិតជាព្រាបដែរចឹងលេខឈីពេលនេះប្រឡូកបានល្អខ្លាំងណាស់អញ្ចឹងហៅគេមក ចា អលដាសម្ដីរបស់ឯងដូចជាឆ្លោះពីឲ្យទៅដឹងរាជគ្រូចឹងជារាជគ្រូមិនដាក់ជាម្ចាស់នៃមេឃដីនេះជារាជគ្រូដែលខ្សត្រតែងតាំងអលិតឯងគ្មានតម្លៃនេះឯងចង់ហៅគេមកហ៎ពិបាកជាងឡើងលើមេឃទៅទៀតឆើនេះផ្ដាស់តែម្ដងហើយមនុស្សដូចជាឯងចឹងអាចស្គាល់រាជគ្រូចឹងទេ ចេញលេខីលោកម្ចាស់មានបញ្ជាឲ្យលោកមកជួបភ្លាម លោកម្ចាស់ជាគ្នារបស់លោកហ៎មើលរឿងដែលពួកគេធ្វើទៅចៅមកសៀតអាចទៅថាឯងបង្ករឿងធម្មតាទេអាលោកម្ចាស់